ลูกสไลคือเตะตรงตนึงกาดอกบัญชอจึงสนองการรองนกบาลไข่กันดาวมันเนี่ยนั่งคือดอกบัญชอจึงกับวัดเจ้าแต่มาดองได้สาธมูลไฮนั่งเรื่องอ่ะสร้างมาดองให้มาดองติดบ่าโอเคอยู่บ่าบ่าจึงคือลูกสนองการรองในสนองการทานนกบาลไข่กันดาวคืออุดมเสน่ห์ไตรเสรีสุขา ត្រូវបានសម្ដេចក្រឡាហោមសខេញឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃសម្រាប់អាការងារជាបន្តសន្ធហើយនេះបើយោងតាមលិខិតដែលធានអន្តទទួលបានគឺលិខិតលេខ 22/11/2011របស់ក្រសួងមហាផ្ទៃយោងតាមសំណើរបស់អគ្គស្នងការនៃអគ្គស្នងការដ្ឋាននគរបាលជាតិ សេចក្តីសម្រេចរបស់សម្ដេចក្រឡាហោមសខេនេះគឺត្រូវបានឲ្យលោកស្នងការរងស្រីសុខានេះបង្ហាញមុខនៅឯនាយកដ្ឋានបុគ្គលិករមងធ្វើការដើម្បីរងចាំការសម្រេចជាថ្មីហើយគួរបញ្ជាក់ផងដែរថាលោកស្រីសុខាគឺជាមន្ត្រីដែលមានមុខមាត់ណាស់នៅក្នុងជួរនគរបាលជាតិហើយដែលធ្លាប់ទទួលបានងារល្បីល្បាញនៅក្នុងបណ្ដាញសង្គម Facebook ក្រោយពេលដែលលោកសំញែងប្រាក់ប្រមាណជា10ម៉ឺនដុល្លារសហរដ្ឋអាមេរិកធ្វើជាថ្លៃបណ្ដាការឲ្យកូនក្រមុំរបស់លោកហើយសំញែងចិញ្ចៀនពេជ្រធំធំចាំងចង់បែកភ្នែកតែម្ដងសំបីតែក្បាលខ្សែក្រវ៉ាត់នោះក៏ដាំពេជ្រដែររហូតដល់ត្រូវបានអង្គភាពប្រឆាំងអំពើពុករលួយហើយទៅសួរនាំតែត្រូវបានអះអាងថាជាគ្រឿងអលង្ការខ្លែងខ្លាយ ហើយថ្មីៗនេះដែរលោកស្រីសុខាក៏ត្រូវបានអតីតអភិបាលខេត្តកណ្ដាលលោកម៉ៅភិរុនចោទប្រកាន់ថាថ្លំធំហ៊ានយកឈ្មោះលោកទៅគម្រាមមេឃុំរកាខ្ពស់ដើម្បីបញ្ជាឲ្យសញ្ញារឿងដីបឹងទៅទឹងថ្ងៃប្រមាណជាជាង20ហិកតាធ្វើជាកម្មសិទ្ធិតក្លួនទៀតផងនេះហើយគឺជារឿងអាស្រូវម្ដងហើយម្ដងទៀតដែលពាក់ព័ន្ធទៅនឹងបុគ្គលឈ្មោះថាស្រីសុខានេះដូច្នេះហើយសម្ដេចក្រឡាហោម បានសម្រេចហើយបាទលោកលោកស្រីផ្អាកការងារជាបដោះសិនហើយទៅសញ្ញាទៅបាទទៅសញ្ញាបង្ហាញមុខនៅយុគឋានមុខកលឹករមងធ្វើការនៅខេត្តកណ្ដាលដែរនៅខេត្តកណ្ដាលដដែលហើយរងចាំគេថាបတ်បញ្ជានៃការសម្រេចថ្មីបាទថាត្រូវដាក់ទៅណាដកទៅណាសោកសៀតទៅកន្លែងណាទៀតទេបាទអញ្ចឹងយុបាទសូមចូលរួមសោកស្រាយផងលោក សេនសខាដែលខ្ញុំក៏ធ្លាប់ស្គាល់គាត់កាលពីប្រហែល10ឆ្នាំមុនដែរបាទ7ទៅ10ឆ្នាំមុនដែរបាទអរលោកអ្វីដែលលោកប្រព្រឹត្តលោកទទួលលោកគាត់ថាឮដំណឹងអញ្ចឹងខ្ញុំក៏សោកស្ដាយដែរប៉ុន្តែធានអឹម ត្រឹមតែផ្សាយជូនដំណឹងទេបាទធានអឹមអត់ផ្សាយក៏មានគេផ្សាយដែរឥឡូវយើងផ្សាយទៅផ្សាយនឹងផ្សាយចូលរួមសោកស្ដាយលោកសេនសខាដែលខ្ញុំធ្លាប់មានការតំណែងតំណងល្អជាមួយលោកធ្វើការងារមួយចំនួនជាមួយលោក